like, girl, you know I want your love. You long for somebody for someone like me. Come on now, follow my lead. I may be crazy, don't mind me, sad boy. Let's not talk too much. The long wasted put our body. ខ្ញុំញោមម៉ែបើចង់ដឹងកូនខ្ញុំតោះតាចេះជក់ចេះផឹកចេះលេងល្បែងបាទខ្ញុំលើកកូនឲ្យមើលហើយនេះមើលណាស្អាតទេណាចាខ្ញុំរាប់ឲ្យណា1 2 3 4 5 6 7 8 9 10តកោតតករំលេចជាផ្លែងអូអូមើលនេះពីអ្នកប្តីពុនបុកម៉ែធ្វើអីហ្នឹងមើលបងបងអូម៉ែតែចឹងម៉ែចឹងឆាតរហូតតែខោម៉ែឆាតរហូតតែប្រុសអីម៉ែអេថាឲ្យគេចុះខ្លួនឯងមើលស្អីមើលផលិតកម្មអិចអិចមកលយហើយហើយខ្ញុំចង់ប្រាប់ថាជីវិត single គឺសុបាយចឹងគឺដោដោណែដោណែលុះធ្លីដោថ្មលយទៀតហើយគេថាសុបាយក៏